ប្រធានពុកម៉ែបងប្អូនជាតិទីគ្រប់ក្របអានបាទទឹកចំណុនទឹកផ្ទៀងលិចលងផ្ទះប្រជាពលរដ្ឋចំនួន3ភូមិនៅក្នុងសង្កាត់កំពង់ប្រណាក់ខេត្តព្រះវិហារបាទបាទនៅរសៀលថ្ងៃទី28ខែសីហាឆ្នាំ2022អាយឧត្តមទេសរដ្ឋមន្ត្រីគុនគីមអនុប្រធានទី1គណៈកម្មការជាតិគ្រប់ក្រងក្រសមហាតរាយ បានធ្វើដំណើរចោចពីនិតដោយផ្ទាល់នៅអសถานភាពជនុនទឹកភ្លៀងដែលកំពុងតែបង្កផលប៉ះពាល់ដល់ផ្ទះសម្បែងរបស់ប្រជាពលរដ្ឋដែលស្ថិតនៅក្នុងសង្កាត់កំពង់ប្រណាក់ក្នុងខេត្តព្រះវិហារ។ បាទស្របពេលដែលកម្ពុជាមកក៏ដូចជាខេត្តព្រះវិហារទទួលរងនៅច្រឡងសម្ពីតទិបណ្ឌាបាននឹងរំកាល់ចោះមកជាមួយនឹងសម្ពីត IT City ដែលអូសបន្លាយនៅភ ieck ខန်းជើងនៃប្រទេសថៃឡាវនិងវៀតណាមបានដោយភ្ជាប់ជាមួយនឹងសម្ពីតទិបស្ថិតនៅក្នុងសមុទ្រចិនខាងត្បូងនឹងរបបខ ճ លមូសុងនេរដីកម្រិតខ្ពស់មត្យមទៅបង្គូ មកយោងតាមរបាយការណ៍ពីរដ្ឋបាលក្រុងព្រះវិហារបាទប្រជាពលរដ្ឋនៅក្នុងសង្កាត់កំពង់ប្រណាក់ដែលរងនឹងការលិចលង់មានចំនួន3ភូមិបាទគឺភូមិសំរោងភូមិថ្មីនិងភូមិតំណាក់បាទសរុបចំនួន40គ្រួសារបាទក្នុងនោះមានចំលាមករកទីទួលសวัสดิភាពបាទចំនួន15គ្រួសារបាទសូមបញ្ជាក់ជូនថាគិតត្រឹមថ្ងៃទី21ខែសីហាឆ្នាំ2023នេះ តកស្ទឹងសែនបាទគឺក compong បាទតកស្ទឹងសែនបាទអឺក្រុងព្រះវិហារបាទគឺមាន compong 11.96បាទបាទធៀបពីម្សិលមិញបាទគឺហកឡើង0.36បាទដែល compong តឹកដែលត្រូវបានប្រកាសអន់គឺ11.50បាទ11ម៉ែត្រ .50 បាទបាទអញ្ចឹងនេះគឺជិតដល់បាទ កម្រិតប្រកាសអសនហើយបាទបាទអរគុណសម្រាប់ការតាមដានទេសនារបស់ប្រិយមិត្តពុកម៉ែបងប្អូនទុំជីកលោកតាទាំងអស់បាទក៏សូមជួយចុច Subscribe បាទដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃពី Channel របស់ខ្ញុំបាទផងដែរសូមអរគុណសូមគោរពលា